Thank you.
ញអំដាត់ណាបើមិនចេះទៅញ៉ែក្របីនាំតែឈួតមកអំទុកឡើងទៅប្រណាំងប្រគួតមិនមានមិនអត់តែខ្លាញ់ណាបងច្រើនរស់ឆ្នាំមិននីនិយាយពួតបងច្រើនរស់ឆ្នាំវាស្បតែជាប្រលែងវត្តថាខ្លួនខ្លាំងវត្តថាប្រណាំងមិនដែលចេញញាក់ឡើងដងគិតលោអើយស្រីយំ
ច្រើនដាក់ភ្លៀងក្របីមកបងមកស៊ីត្រូវបងចង់ទុកល្អណាស់អាក្លៀកក្របីស្នែងនុកមើលអីលើនៅចំចំណងអាក្លៀកក្របីស្នែងនុកមើលអីលើនៅចំចំណងបន្លៃខ្សែលៀមតែផងស្រែបងអើយចង់ចិត្តស្មោកយីដល់តែថ្ងៃកងភ្នំអើយទើបមុំមកអើតក្របីដល់តែថ្ងៃកងភ្នំអើយទើបមុំមកអើតក្របីនឹងតែមិនបាច់រល់អីដូចញើក្របីអើយបងវាលផងបែកបងឆ្លើយដាក់ភ្លៀងក្របីបែកបងមកស៊ីត្រូវបងចង់ទុកល្អណាស
ទស្សនកិច្ចកំណត់ឡាយទីមេត្រីកម្មវិធីទូរទស្សន៍ផ្សាយជាភាសាខ្មែរនេះស្ថានីយ៍វិទ្យុទូរទស្សន៍ខេត្តបាក់លាវមកដល់ពេលនេះចប់តែប៉ុណ្ណេះសូមលោកអ្នកកំភ្លេចរងចាំទស្សនាកម្មវិធីផ្សាយជាភាសាខ្មែរលើកក្រោយទៀតសូមអរគុណសូមជម្រាបលា